ូនកើតមកក្នុងផ្ទៃម្ដាយហ្នឹងបើនៅក្នុងធម៌ដូចថាមាននិស័យពីកំណើតហ្នឹងមាន6ប៉ុន្តែណា1ក្នុងចំណោម6ហ្នឹងឬក៏លាយគ្នា1រាគៈចរិតមនុស្សហ្នឹងចុចចិត្តដើមរបស់គេចង់បានហ្នឹងហើយហើយបើមិនចឹងគេចុចចិត្តលាបសម្អាតស្អិតស្អាងតែងខ្លួនអីចឹងហើយអាហ្នឹងគេហៅរាគៈចរិតណាទី2ទោសៈចរិតកាចកូនខ្លះញាវសេកយំតាំងពីមួយខែវាយដេកពួនបានណែហើយបើធំឡើងដូចថាវាយគេវាយឯងអញ្ចឹងណាហ្នឹងទោសៈចរិតដល់ទី3កូនមោហៈចរិតកូននឹងស្ទុះប្រាប់ទៅប្រាប់10បាន1អីយ៉ាងណាដល់អាចបានហ្នឹងលោកហៅមោហៈចរិតទី4លោកហៅសទ្ធាចរិតកូននឹងបែរជាចូលចិត្តចែកវិញមានរបស់របរអីហ្នឹងអឺមិនសូវបានហូបខ្លួនឯងមកហូបចិត្តចែកគេស្មានមានធ្លាប់មានក្មួយមួយអានោះវាសុខចិត្តធ្វើមេចំណែកវាសុខចិត្តអត់ខ្លួនឯងមិនធ្វើមិនឲ្យបានទៅធ្វើមេឲ្យចែកគេអានឹងអាចលោកហៅថាសទ្ធាសទ្ធាមានន័យថាចិត្តរៀងអត់ជាប់ចំពាក់ចូលចិត្តចែកដល់ទី3អើទី5លោកហៅថាពុទ្ធិចរិតមានន័យថាឆ្លាតកូននឹងរៀនសូត្រអីមិនបាច់ពិបាកម៉ែបាក់ឪឯងអឺរៀនប៉កែជាងម៉ែជាងឪទៀតក៏មានដែរអានឹងលោកហៅពុទ្ធិចរិតដល់ទី6លោកហៅវិតកចរិតកូនមនុស្សនឹងរៀងអាសេមសាមសម្រេចចិត្តម្ដងចេះម្ដងចុះអឺញ៉ែញ៉ៃច្រើនហឺហៅអាវវិញអានេះញ៉ែញ៉ៃអត់សម្រេចចិត្តឲ្យដាច់ទេរៀងសាវ៉ាញ៉ៃភាសាសាមញ្ញអញ្ចឹងប៉ិនកូនខ្លះមានលាយចូលគ្នាឧទាហរណ៍ថាអឺប៉ិនច្រើនតែរៀងគូគ្នាសទ្ធាចរិតចូលចិត្តចែកហើយប៉ិនមនុស្សនឹងក៏ចូលចិត្តស្អាតដែរអូសម្អិតសម្អាងនៅមុខកញ្ចក់ធូបអៀងផ្អងអញ្ចឹងណាហើយអាចនឹងត្រូវជាមួយនឹងសទ្ធាចូលចិត្តចែកទានដែរបើទោសៈចរិតប្រហាក់ប្រហែលនឹងមនុស្សមានបញ្ញាអ្នកខ្លះឆ្លាតប៉ុណ្ណាកាចអញ្ចឹងណារៀនសូត្រប៉ាកែប៉ុន្តែញុំញ៉ាំងប៉ះម្បានទេចឹងបាននៅក្នុងធម៌លោកឲ្យចេះវិញថាបើកូននឹងមានរាគៈចរិតចូលចិត្តដើមរបស់គេពង្រៀនកូនណាកុំយកមកគេកូនណាកូនមានកូនចែកអញ្ចឹងណាអាហ្នឹងហើយឲ្យកូននឹងរៀនធ្វើបុណ្យហើយបើកូននឹងខឹងបយលកូនណាកុំខឹងអីកូនអើយខូចសម្រស់អស់ហើយហ្នឹងហើយឲ្យកូននឹងរៀនដូចថាគេក្នុងធម៌លោកហៅរៀនមានមេត្តារៀនឲ្យជូនរបស់របរឬក៏មានចិត្តជួយសង្គ្រោះយ៉ាងណាចឹងតែប៉ិទ្ធក្នុងកូនម្នាក់ហ្នឹងមានពូជល្អមកសំភីព
ូចអក្រក់មកសំភាយម្នាក់ម្នាក់នឹងមានមកជាមួយប៉ិននេះជាម៉ែជាឪនេះតួនាទីសំខាន់បណ្ដោះពូចណាច្រើនជាងបើយើងជាគំរូល្អម៉ែឪល្អកូននឹងពូចឲ្យល្អដោះច្រើនជាងបើម៉ែឪឆ្លួបកែកវាយជេរគ្នាអូតូម៉ាទិកវាដោះខាងអាក្រក់នឹងច្រើនជាងមកអញ្ចឹងណាអញ្ជូនពរប៉ុណ្ណាបាទបងបានកសោបានស្អីសុខចម្រើនទាំងអស់គ្នាអនុមោទនា